អូនឯងនិយាយបានបងបាទជឿ មានពាក្យអ្វីបងនិយាយកុំកុំកុំ បាទមាន អឺ ពាក្យនិយាយ នេះខ្ញុំចង់និយាយថាខ្ញុំអត់លាក់អារម្មណ៍ទេណាធម្មតាយើងនៅជាមួយនរណាយើងទៅសើអ្នកនឹងទៅមកបងល្អណាស់បាទបងអាចខ្ញុំអាចទៅសើគាត់ណាឆន្ទៈគាត់ទៅសើបងថាបញ្ហាគាត់អាចកែច្នៃចេញជាលុយ អូគាត់អត់ប្រពន្ធហើយនៅតែសើទៀត បាទ បាទ អត់ប៉ុណ្ណាក៏សើគាត់ដែរគាត់លេងមិនល្អប៉ុន្តែឆន្ទៈគាត់គឺល្អគាត់មានឆន្ទៈខ្ពស់បាទដូចចង់ដូចចង់មើលទៅគាត់ខំបាទ អឺចំពោះពិធីសំណួរមួយបើសិនជាអូនគិតថាមិនពេញចិត្តឆ្លើយបងអាចគូដីដៃចេញបានបាទរវាងកីឡាករជីកចក់និងកីឡាករពាក់មីនេះមួយណាអន់ជាងមួយណាបាទ អាសុំសុំ មកឆ្លើយចម្លើយប៉ុណ្ណាបងណា បាទមួយណាអន់ជាងមួយណា ជំរាបជូនថាការផ្សាយនេះគឺកំពុងតែផ្សាយតាមរយៈកាយរណបងណាបងមើលកាមេរ៉ាជាច្រើនកំពុងតែតែតែចាក់បញ្ចាំង មួយណាអន់ជាងមួយណា បាទ យើងថាគាត់ទៅដល់គ្នាអន់វិញទេបាទចឹងអត់ដឹងថាមួយណាអន់ជាងមួយណាបងប្អូនជួយពាក្យខ្ញុំមិនដឹង តមកខ្លាច បាទតែគូបាទមានពុកព្រោះបាទ អូ បាទដោយសារតែមើលទៅចង់ថាយើងមិនពិជាយើងសុភាពកីឡាករណាដែលចង់ចង់តែមានតែឥឡូវយើងរកកីឡាករផ្សេងទៀតបាទ ចង់និយាយស្វែងភាព បាទបាទលោកដោយសារតែតតិនមុននឹងចូលដល់កម្មវិធីយើងសួរសិនថាដៃយើងមិនគឺជាដៃ AI ឬក៏ដៃមែនតើបាទ អូរ៉ាដៃមកទៅ ក្នុងជីវិតមនុស្សគ្រប់គ្រប់រូបកើតមកតែងតែមានទុក្ខរឿងខ្លះយើងឃើញតែមកចំហៀងមិនឃើញមកចំហៀងទៀតយើងមិនដឹងថាគ្រួសារគេមានរឿងអីទេពេលខ្លះអ្នកកំពុងសួរនឹងមានរឿងអាក្រក់ជាងអ្នកឆ្លើយទៀត ប៉ុន្តែបំបត្តិព័ត៌មាន ប៉ុន្តែបំបត្តិព័ត៌មាន សូមអធិស្ឋាននេះគឺជាវេទិការបស់សម្ភារចឹងគាត់ថាគេយកអាចបកស្រាយបានប៉ុន្តែហាមបាយបាយមកកាន់កម្មវិធីករណា ចេះតែខ្ញុំឆ្លៀតខ្ញុំសូមនិយាយតែម្ដងបាទសូមបងប្អូនអរគ្នាចូលរួមគ្រប់បាត់ចរាចរណ៍អរគ្នាអឺស្វឹងយើងកំបាកណាផ្នែកយើងស្វឹងបើកបបង្កនៃការគ្រោះថ្នាក់ឃើញទេបាទនេះគឺការជក់បរិយបាទការជក់វ៉ែនឹងប៉ះពាល់ដល់សុខភាពណាណាវាអត់ល្អទេបាទចូលរួមទាំងអស់គ្នាគេឲ្យបានគ្រប់គ្រាន់ញ៉ាំទឹកឲ្យបានច្រើនហូបអាហារបានទៀងពេលរបបអាហារធ្វើឲ្យយើងរស់បានយូរកាលណាយើងហូបចុកមិនគិតមិនគូធ្វើឲ្យយើងប៉ះពាល់សុខភាពជ្រុះសក់ បាទឥឡូវយើងសូមបញ្ចប់តំណងតែសារតែកីឡាករលោកពាក់មីបកស្រាយខុសប្រធានបទធ្វើឲ្យប៉ះពាល់ដល់កិត្តិយស MC ទាំងពីរនាក់បាទឥឡូវយើងសូមសម្ភាសកីឡាករគឺគឺតែម្ដងគឺឃើញមានអ្នកកាត់ចានផងវត្តកតុយផងប៉ុន្តែអត់បានឯសោះអំពិលតែម្ដងអត់តាំងពីដើមឬក៏យ៉ាងម៉េច អឺសម្រាប់កីឡាករយើងកីឡាករលេងអស់ជើងឯងព្រោះដោយសារ ចង់និយាយថា អឺមិននេះខ្ញុំអត់តអស់ជើងទេ បើថាជឿដៃឬក៏យ៉ាងម៉េចការដល់បកអត់ល្អ តែដោយសារតែ ដោយសារច្រើនពេកឲ្យបងប្អូនសូមកាត់ឡើងដោយសារនោះលួចមកដល់ចោល ហើយអត់បានសេចក្តីចំណ អឺ ង ដោយសារតែខ្ញុំលេងអត់អស់ជើងនេះដោយសារតែកីឡាករបើនិយាយមកកីឡាករជួមុខក្នុងការនេះក៏គឺជាកីឡាករមុតស្រួចតែកាលយើងលេង